បន្តរាជាបាទជាបន្តទីនេះបាទការប៉ះទង្គិចបាទនៅហុងកុងបង្កឲ្យមានបាទរបួសស្នាមជាច្រើនអ្នកបន្តពីមានការប្រមានពីអាជ្ញាធរលើក្រុមអ្នកតវ៉ាជាច្រើនសប្តាហ៍នៅកណ្ដាលក្រុងបាទក្រុងបាតកម្មនៅតែបន្តរារាំងលើបាទដងផ្លូវបាទបណ្ដាលឲ្យមានការប៉ះទង្គិចបាទនៅក្នុងនៅកណ្ដាលក្រុងហើយក៏មានបាទអ្នករួមអនុបោបាទមួយចំនួននឹងចាប់ខ្លួនមួយចំនួនទៀតផងដែរបាទតាម website បរទេសបានបង្ហាញការពីថ្ងៃពុធថាហ្វូងអ្នកប្រជាងតវ៉ាធំធំបានបាទប្រកាសឡើងភ្លាមៗដើម្បីប្រជាងនឹងភាពចរាចរណ៍របស់ចិនដែលថាខ្លួនបាននឹងពិនិត្យបាទសម្រាប់លើបេក្ខភាពរបស់បេក្ខជនឈោះឈ្មោះសម្រាប់បាការជ្រើសរើសបាទមេដឹកនាំហុងកុងនៅឆ្នាំ2017ជាចំណាត់ការមួយដែលពួកបាតកោហៅថាលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយគណៈដែលពួកបាតកោបានរិះគន់ចំពោះការបង្កការរំខានបាទទូទៅលើប៉ូលីសនិងការបិទផ្លូវមួយចំនួនផងនោះកំហឹងបានកើតឡើងដោយពួកគេបាទដោយពួកម្ចាស់ហាងនិងអ្នកបើកបរតាក់ស៊ីបាទបាត់បង់ចំណូលនិងអ្នកបាទដំណើរធុញបាទធុញទ្រាន់នឹងបញ្ហាក្នុងការធ្វើដំណើរជារៀងរាល់ថ្ងៃបាទមានការបាគូឲ្យកត់សម្គាល់ថាជួនកាលកំហឹងនិងការប៉ះទង្គិចហឹង្សាមបានបាទផ្ទុះឡើងម្ដងមកការរវាងមកក្រុមបាតកោនិងអ្នកស្មោះបាននឹងរដ្ឋាភិបាលហើយបានបង្កការចោទប្រកាន់អាជ្ញាធរថាប្រព្រឹត្តបាក្រុមបាទបងធំបាទស៊ីឈ្នួលដើម្បីបង្ក្រាបក្រុមបាតកម្មក្នុងនោះក៏មានកម្លាំងប៉ូលីសផងដែរការប៉ះទង្គិចជាមួយនឹងកម្លាំងប៉ូលីសកម្រមានបាទតែបាត់វិហេតថ្ងៃពុធនេះមានសភាពបាទធ្ងន់ធ្ងរបំផុតចាប់តាំងពីថ្ងៃទី28ខែកញ្ញាមនុស្សពេលដែលប៉ូលីសបាញ់បាទអូស្មានបាហ៊ីទឹកភ្នែកដាក់ហ្វូងបាតកោអហង្សាហើយបណ្ដាលឲ្យមានអ្នករងរបួសបាទ750នាក់បាទអរគុណបាទបងប្អូនមកជុំជុំបាទនេះគឺជាសារព័ត៌មានបាទអន្តរជាតិបាទគឺបាទការប៉ះទង្គិចគ្នាបាទរវាងមកកងកម្លាំងរដ្ឋាភិបាលបាទជាមួយនឹងអ្នកក្រុមអ្នកតវ៉ានៅឯហុងកុងគឺបណ្ដាលឲ្យមានរងរបួសបាទជាច្រើនអ្នកបាទចា៎